ចឹងបងប្អូនត្រូវប្រើប្រាស់ dictionary នឹងជាភាសាអង់គ្លេសជាភាសាអង់គ្លេសទី1គឺបងប្អូនដឹងអំពីរបៀបក្នុងការអានភាសាអង់គ្លេសតើតើគេអានបែបណាក្នុងទម្រង់បែបណាក្នុងលក្ខខណ្ឌបែបណាអានេះយើងត្រូវប្រើប្រាស់ dictionary ជាភាសាអង់គ្លេសណាបាទហើយមួយទៀតនៅពេលដែលបងប្អូនចារពាក្យគឺ dictionary គឺគេបញ្យលពាក្យនោះមួយយ៉ាងលម្អិតពីព្រោះ dictionary ខ្មែរ dictionary ជាភាសាខ្មែរ បកប្រែមកពាកមកវាអាចអស់ក្លឹមសារក្នុងពាកនឹងទេណាបងប្អូនអត់អស់ក្លឹមសារក្នុងពាកនឹងទេករណីបងប្អូនបកប្រែជាភាសាអង់គ្លេសអង្គពាកជាភាសាខ្មែរអង្គ Decisionary ភាសាខ្មែរបាជនាអគ្គមភាសាខ្មែរគឺគេប្រែមកពាកនឹងឲ្យអស់អស់ក្លឹមសារទេហើយករណីបងប្អូនចាំតែមកពាកដែលគេបកប្រែជាភាសាខ្មែរអស់ក្លឹមសារបងប្អូនយកទៅប្រាប់ប្រាស់ក្នុងបរិបត្តិផ្សេងគឺវាអាច see វាអាច see គ្នាមានន័យថាបងប្អូនប្រែទៅវាស្គងមកហើយអត់ត្រូវទៀតអាហ្នឹងអាហ្នឹងដែលបងប្អូនប្រាប់ប្រាស់ ពនវិបត្តិក្នុងការប្រប្រិតនិសិនរាជភាសាខ្មែរណាបាទបងស្រីបងប្រិយមិត្តទាំងភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយកវិធីក្នុងការរៀននៅភាសាអង់គ្លេសដែលមានប្រភពភាពច្រើនបាទឲ្យធ្វើឲ្យបងប្អូនអាចប្រាប់ប្រាស់ការប្រាប់ប្រាស់ពាក្យដែលបងប្អូនចាំនឹង ទៅតាមតម្រងនៃភាសាអង់គ្លេសឲ្យត្រូវតាមបែបបត់នៃការប្រើប្រាស់ពាក្យទាំងទៀតបាទអូខេអញ្ចឹងចំណងជើងខ្ញុំដាក់ថាម៉េច six ways ណា six ways to learn english for effectively ស្ដាប់ខ្ញុំអត់សេតមានន័យថា6វិធីដើម្បីរៀនភាសារៀននៅភាសាអង់គ្លេសនឹងឲ្យមានប្រសិទ្ធភាពបាទ ច -like ឹងការរៀននៅពាក្យដែលមានប្រសិទ្ធភាពវាមាន6ចំណុចដែលខ្ញុំចែកជូនបងប្អូនឬក៏សិស្សដែលបានរៀនភាសាអង់គ្លេសតាម YouTube Channel នេះ English for okay. Level ណាបាទអូខេអញ្ចឹងទី1គឺថាម៉េច developed a reading habit developed a reading habit មានន័យថាអភិវឌ្ឍណាអភិវឌ្ឍទម្លាប់អានបងប្អូនអភិវឌ្ឍទម្លាប់អានជាភាសាអង់គ្លេស អញ្ចឹងរបៀបក្នុងការអភិវឌ្ឍភាសាអង់គ្លេសចំណុចទី1គឺយើងត្រូវរៀនអានឲ្យបានច្រើននៅពេលដែលបងប្អូនរៀនភាសាអង់គ្លេសនៅពេលដែលបងប្អូនអឺបង្កើតទៅជាប្រយោគបង្កើតទៅជាពាក្យឬក៏បងប្អូនវិធីសាស្ត្រដែលបងប្អូនជឿរឿយៗគឺបងប្អូនទន្ទេញយកពាក្យឲ្យចាំណា ជាងការសន្តិញយកពាក្យអង់គ្លេសហ្នឹងគឺជាវិធីសាស្ត្រមួយដែលមិនសូវជាមានប្រសិទ្ធភាពទេមានន័យថាបងប្អូនចាំតែពាក្យអង់គ្លេសហើយបងប្អូនអត់ដឹងថារបៀបក្នុងការប្រើប្រាស់ពាក្យហ្នឹងវាប្រើក្នុងលក្ខខណ្ឌបែបណាវាប្រើក្នុងលក្ខណៈបាច់ម៉េចយើងចេះតែពាក្យខ្ញុំឧទាហរណ៍ថាបងប្អូនរៀនពាក្យថាពាក្យ over overprice ថារំលងដល់ពេលដែលបងប្អូនរៀនត្រឹមតែពាក្យហើយយើងអត់យល់អំពីបរិបទក្នុងការប្រើប្រាស់ពាក្យហ្នឹងអញ្ចឹងវាសងខ្លះបងប្អូនអត់មានប្រសិទ្ធភាពទេ អឺអញ្ចឹងកាលណាពាក្យថា over រំលងបងប្អូនយកមកបំបែកពាក្យដែលបងប្អូនរៀនពាក្យបែបជាเลสណាเลสមានន័យថាបញ្ជីនៃពាក្យក្រុមនៃពាក្យដែលបងប្អូនយកមករៀនតាមទម្លាប់ទន្ទិនមួយថ្ងៃឲ្យចាំប្រាំពាក្យមួយថ្ងៃបាន១០ពាក្យណាការទន្ទិនឲ្យចាំការអឺមើលពាក្យឲ្យចាំក្នុងមួយថ្ងៃ2ពាក្យ3ពាក្យឬក៏5ពាក្យណាការរៀនបែបហ្នឹងគឺអត់មានប្រសិទ្ធភាពទេបងប្អូនមានន័យថាមិន ពេលដែលថានៅពេលដែលយើងរៀនចេះតពាកនឹងឲ្យការចេះរបស់យើងនឹងវាអត់ប្រកបជាទេអត់អាចប្រើការមួយឲ្យបានត្រឹមត្រូវទៅតាមស្តង់ដារក្នុងការប្រោរប្រាសពាកទាំងទេពីពួកអីពាកទាំងអស់ហ្នឹងបងប្អូនគួរតែចាំឲ្យងាយគួរប្រហែលងាយមិនដឹងថាគេប្រើក្នុងលក្ខខណ្ឌបែបណាហើយក្នុងទិសដៅបែបណាដែរអាហ្នឹងនឹងជាចំណុចសំខាន់មួយដែលបងប្អូន មិនថាអានឹងរៀនទៅអត់បកកាយអត់ចាំណាគាត់ក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ថាការរៀនបែបហ្នឹងវាអត់ស្ូវមានប្រសិទ្ធភាពទេបងប្អូនណាវាអត់ស្ូវមានប្រសិទ្ធភាពអ្វីដែលជាប្រសិទ្ធភាពចំណុចទី1នៅក្នុងចំណោម6វិធីគឺចំណុចទី1គឺបងប្អូនព្យាយាមអានសុភើដែលជា habit របស់បងប្អូនណាសុភើហ្នឹងវាអាចជាសុភើ a newspaper អានឹងទៅតាមកម្រិតយល់ដឹងរបស់បងប្អូនណាបងប្អូនមានកម្រិតខ្ពស់អានឹងបងប្អូនអានដល់ថ្នាក់ newspaper អានកាសែតពោលមានជាប្រចាំថ្ងៃតទៅដើម្បីអភិវឌ្ឍជាភាសាអង់គ្លេសនៅពេលដល់បងប្អូនអានយូរយូរអាពាក្យដែលយើងជួបម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតគឺចាំអូតូហ្មងក្នុងក្នុងខ្លួនយើងក្នុងគូក្បាលរបស់យើងយើងចាំអូតូហ្មងហើយយើងអាចប្រើប្រាស់ពាក្យនឹងត្រឹមត្រូវតាមតម្រងរបស់វាទៀតយើងដឹងអំពីទីមួយដឹងពីរបៀបក្នុងការសរសេរ ទីទីដັ້ງទីក្បួនវយិកោទីដេទីបីដັ້ງទីគោលដៅក្នុងការប្រាប់ប្រាស់ពាក្យក្នុងលក្ខខណ្ឌបែបណាអាហ្នឹងអាហ្នឹងគឺអត្ថប្រយោជន៍ដែលបងប្អូនទទួលបានពីការអានសិពើជាភាសាអង់គ្លេសបងប្អូនអានកាសែតអាហ្នឹងតាមចំណេះដឹងបងប្អូនដែលគម្រិតខ្ពស់ហើយសម្រាប់បងប្អូនដែលរៀនដំបងដើម្បីឲ្យពូកែក្នុងការចាំពាក្យអង់គ្លេសគឺបងប្អូនត្រូវអានសិពើណាដែលវា limit your ability ដែលវាយើងមានកម្រិតមួយស្របទៅតាមសមត្ថភាពរបស់បងប្អូនណាអានឹងគឺ develop reading habit អភិវឌ្ឍការអានអង់គ្លេសអានសព្ទប្រវត្តិសាស្ត្រអានសព្ទប្រឡោមលោកអានសព្ទគតិលោកផ្សេងៗដែលវាពាក់ព័ន្ធជាមួយនឹងភាសាអង់គ្លេសដើម្បីអភិវឌ្ឍភាសាអង់គ្លេសរបស់បងប្អូនឲ្យពូកែហ្មងអានឹងគឺ ចំណុចហ្នឹងគឺនៅពេលដែលបងប្អូនឬខ្ញុំបកប្រែខាងដើមអ៊ីចឹងចំណុចហ្នឹងគឺនៅពេលដែលបងប្អូនអានជាប្រចាំភាសាអង់គ្លេសនៅនឹងរត់ចូលទៅក្នុងគូក្បាលបងប្អូនដោយអូតូហ្មងហើយបងប្អូនដឹងអំពីរបៀបក្នុងការនិយាយភាសាអង់គ្លេសដឹងអំពីរបៀបក្នុងការប្រារព្ធពាក្យមួយមួយច្បាស់លាស់ហើយការប្រែគឺច្បាស់លាស់ទាតែមងនៅពេលដែលបងប្អូនជាយាមអានសិពើជាភាសាអង់គ្លេសឲ្យក្លាយទៅជា habit understand you got it បាទនេះចំណុចទី1បាទ ចំណុចទី2ណាបងប្អូនចំណុចទី2 use the dictionary and យើងអានេះ ancestors ណា ancestors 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 ហ្នឹងគឺប្រែតាស់កម្រងវេយ្យាករណ៍ណា ancestors កម្រងវេយ្យាករណ៍វេយ្យាករណ៍ទី2នេះគឺមានន័យថាយើងប្រើប្រាស់ dictionary ហើយនឹងកម្រងវេយ្យាករណ៍គឺមានន័យថាជីឃ្លងជី clear មួយជីភាសាអង់គ្លេស dictionary ទីនេះហ៎ Don't try to use your dictionary in Khmer. You should use the English dictionary. That's why I encourage you to use English dictionary because English dictionary can expand your vocabulary, can develop your vocabulary more and more. Sometimes you know you cannot understand the word. in english but you try to make it sense try to make more and more and try to find the best resolution in order to get the right way អានេះគឺខ្ញុំចង់ញ៉ៃបញ្ជាក់ថានៅពេលដែលបងប្អូនប្រើប្រាស់ dictionary ដែលជាភាសាអង់គ្លេសអញ្ចឹងវាមាន scissors scissors ហ្នឹងគឺវិវឆនៈអញ្ចឹងបងប្អូនត្រូវប្រើប្រាស់ dictionary នឹងជាភាសាអង់គ្លេសជាភាសាអង់គ្លេសទី1គឺ បងប្អូនដឹងអំពីរបៀបក្នុងការអាចវិសងខ្លេះតើតើគេអានបែបណាក្នុងទម្រងបែបណាក្នុងលក្ខខណ្ឌបែបណាអានេះយើងត្រូវប្រើប្រាស់ dictionary ជាភាសាអង់គ្លេសណាបាទហើយមួយទៀតនៅពេលដែលបងប្អូនចារពាក្យគឺ dictionary គឺគេបញ្យលពាក្យនោះមួយយ៉ាងលម្អិតពីព្រោះ dictionary ខ្មែរ dictionary ជាភាសាខ្មែរបកប្រែមកពាក្យមកវាអាចអខក្លឹមសារក្នុងពាក្យនោះទេណាបងប្អូនអត់អខក្លឹមសារក្នុងពាក្យនោះទេកាលណាបងប្អូនបកប្រែជាភាសាអង់គ្លេសអន ពីជាវិសាផ្នែកផ្នែកឌីសិនរីភាសាគមវិជ្ជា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  ក <Si> ាលណាបងប្អូនប្រាប់ប្រាស់ dictionary ជាភាសាខ្មែរបងប្អូនចាំតាម៉ប៉ែហ្នឹងណា៉ម៉ប៉ែដែលគេបកណាចាំហើយដុតទៅពេលគេនិយាយមកយើង narrator speaker speak to you so you cannot understand about what the foreign are talking to you អញ្ចឹងកាលណាបងប្អូនប្រាប់ប្រាស់ dictionary ជាភាសាខ្មែរសតណាទៅបងប្អូនចាំតើប៉ែហ្នឹងគេនិយាយមកគឺជួនកាលយើងអត់ស្ដាប់ គេយល់ទេដោយសារអីដោយសារក្នុងវចនានុក្រមខ្មែរជាវចនានុក្រមអង់គ្លេសខ្មែរគេប្រែមកគឺគេប្រែតចំនៃចំមួយហើយបើពេលគេនិយាយក្នុងប្រព័ន្ធផ្សេងបងប្អូនប្រកាសជាស្ដាប់គេអត់អត់ទាន់ស្ដាប់គេអត់យល់អញ្ចឹងចំណុចទី2នេះគឺបងប្អូនប្រើប្រាស់ពាក្យហ្នឹងបើក dictionary ហ្នឹងជាភាសាអង់គ្លេសមក ដើម្បីងាយស្រួលក្នុងការបកយល់និយាយអញ្ចឹងមិនមែនមានន័យថាអេខ្ញុំប្រអប់បន្ទុចប្រអមិនចង់ឲ្យបើកពាក្យសនរីមិនឲ្យមិនមិនឲ្យតម្លៃអឺវចនានុក្រមអង់គ្លេសខ្មែរមិនមែនមានន័យអញ្ចឹងទេមានន័យថាខ្ញុំឲ្យបងប្អូនប្រាប់ប្រាស់ដេកសនរីជាភាសាអង់គ្លេសនេះគឺដើម្បីគោលដៅមួយគឺយើងចាប់ពាក្យនឹងឲ្យបានហើយវាយល់អត្ថន័យទូលំទូលាយក្នុងភាសាអង់គ្លេសតោះណាបាទអឺនៅពេលដែលបងប្អូនអាន បាទចំណុចទី1នេះបងប្អូនអានឲ្យបងប្អូនណូតពាក្យដែលបងប្អូនអត់យល់បងប្អូនអត់អត់ចាំពាក្យហ្នឹងណាឬក៏បងប្អូនអត់យល់ពាក្យហ្នឹងណូតឲ្យបងប្អូនបើក dictionary ជាភាសាអង់គ្លេសមកអានេះចំណុចទី2អានេះគឺមានន័យថាយើងចាំពាក្យហ្នឹងប្រសិទ្ធភាពមកចាំហើយច្បាស់ហើយយល់ក្នុងបរិបទក្នុងការប្រើប្រាស់ពាក្យហ្នឹងតែម្ដងបាទទី3ទី3គឺຫມាច់ play word games ណា play word games មានន័យថា ល Lehn... Lehn... េងល like K... េងហ្គេមលេងល្បែងពាក្យអង់គ្លេសហ្នឹងលេងល្បែងពាក្យអង់គ្លេសយ៉ាងម៉េចខ្ញុំធ្លាប់បរៀនជាបត់ភាសាខ្ញុំបរៀននៅអង្គការពីមុនណាប្រហែលឆ្នាំ2ឆ្នាំ3ឆ្នាំមុននេះខ្ញុំធ្លាប់បរៀននៅអង្គការអញ្ចឹងរបៀបក្នុងការលេងពាក្យលេងហ្គេមដែលជាពាក្យជាភាសាអង់គ្លេសហ្នឹងមានឲ្យយើងបដិញពាក្យហ្នឹងវាមានវិធីសាស្ត្របែបហ្នឹងខ្ញុំចង់បង្ហាញវិធីសាស្ត្រជាច្រើនក្នុងចំណោមវិធីសាស្ត្រ បង្រៀនភាសាមួយក្នុងចំណោមវិធីសាស្ត្រជាច្រើនឲ្យខ្ញុំធ្លាប់បတ်ពិសោធន៍មកខ្ញុំធ្លាប់ស៊ែទៅកັນកូនសិស្សដែលខ្ញុំធ្លាប់បង្រៀននៅអង្គការរយៈពេលយូរឆ្នាំហើយអញ្ចឹងនៅពេលនេះយើងហៅមកបដិញ្ញាពាក្យមកឧទាហរណ៍តែសេសសតីធីធីមូធីឈើស្បចាប់ដៃអីគេអ៊ីអូมันចឹងអូយើងដាក់រិញរិញចាប់ដៃអីគោចឹងទៅអាការបដិញ្ញាពាក្យបែបនេះហ្នឹងក៏ជាវិធីសាស្ត្រមួយដែលធ្វើឲ្យយើងឆាប់ចាំពាក្យដែរហើយចាំហើយគឺច្បាស់ទៀតអានឹងជាវិធីសាស្ត្រមួយ មួយទៀតយើងអាចលេងល្បែងមួយទៀតគឺមានហៅថាយើងគូបកងពាក្យមានហៅថាពាក្យគេដាក់មកសត T T គេយើងរកយើងរកពាក្យហ្នឹងគេធម្មតាគេ تمريب ជា alphabet ណាគេ تمريب ជាអក្សរក្រម A B C D E ចឹងទៅរហូតដល់ Z ចឹងទៅអញ្ចឹងនៅពេលដែលបងប្អូន تمريب ដាក់ពាក្យបងប្អូនរៀនបកកើតអាហ្នឹងឲ្យទៅចេញជាមួយពាក្យដាក់ Apple មកឃើញបងប្អូនរៀនបងប្អូនណេះរៀនបងស្ដឹងណាបងប្អូនស្ដឹងណាគឺ keep cup កងផ្សេងជាអ្នកអង់គ្លេសទាំងអស់ហ្នឹងឲ្យផ្លែទៅជាជាពាក្យជាភាសាអង់គ្លេសឡេអាហ្នឹងឯងមានន័យថា play word games មានន័យថា game word ដូចជាភាសាអង់គ្លេសហ្នឹងអញ្ចឹងបងប្អូនក៏ឆាប់អូតូម៉ាទិកហ្មងគឺមានន័យតែឆាប់ចាំហ្មងពាក្យអង់គ្លេសហ្នឹងបន្តនេះបងប្អូនចំណុចទី3បាទអឺ go to the fourth one មកដល់ចំណុចទី4ហ្នឹងគឺ use flash cards ណាបងប្អូនចំណុចទី4នេះ use flash card use flash card ហ្នឹងមានន័យថា យើងមាន flash card flash card ហ្នឹងគឺជា name of the amount of word មានន័យថាក្រមពាក្យដូចគ្នាក្រមពាក្យនៅក្នុងប្រភេទដែលបងប្អូនធ្លាប់ណូតទុបបងប្អូនធ្លាប់សរសេរណូតចូលយញទៅបងប្អូនយកអាពាក្យ flash flash card ហ្នឹងគឺមានន័យថា amount of word មានថាមានន័យថាបរិมาณនៃពាក្យហ្នឹងបងប្អូនយកមកបងប្អូនរៀនបកកើតទៅជាពីយោគបកកើតទៅជាអីហ្នឹងក៏ប្រាប់ពាក្យ flash card តោះមកបងប្អូនចំណុចទី4នេះគឺជាចំណុចមួយដែលបងប្អូនភ័យច្រានអនុវត្តមកដល់ចំណុចទី5ណាបងប្អូនចំណុចទី5ហ្នឹងគឺមានន័យថាម៉េច subscribe to word of the day fits subscribe to word of the day fits មានន័យថាម៉េចពាក្យថា subscribe មានន័យថាបង subscribe មានន័យថាជាវឬក៏ទិញណាជាវឬក៏ទិញពាក្យ of the day គឺពាក្យប្រចាំថ្ងៃ fit នៅក្នុង feed មានហៅថាទិន្នន័យពោលមានណាបងប្អូនអញ្ចឹងមានហៅថាយើងបើប្រាស់ចំណុចទី5ហ្នឹងគឺមានន័យយើងអាច subscribe យើងអាចជាវឬគឺយើងអាច download app ដែលជាភាសាអង់គ្លេសមកដោយបងប្អូន download កម្មវិធី VOA ខ្មែរបងប្អូនយកមកហ្នឹងមករៀនអានតាអាហ្នឹងជា word of the day ហ៎ជា feed មួយដែលផ្ទុកទៅដោយពោលមានណា ចាំពេលបងប្អូនផ្ទុកដល់ពេលមានបងប្អូនអានអក្សរទាំងអស់នោះរៀនអានរៀនអនុវត្តរៀនស្ដាប់ផងអានោះវាជំនួយណាដល់ពេលបងប្អូនមាន platform បងប្អូនមានជាលក្ខណៈមួយក្នុងការប្រើប្រាស់តํម្រុងបៃត៍ website ឬក៏បងប្អូន download app មកបងប្អូនយកមកវាមានន័យថាបងប្អូនរៀនអានតាមបងប្អូនចំណេញទីមួយការស្ដាប់ទី2យើងអាចបញ្ចេញសំឡេងត្រឹមត្រូវតាមពូនៃឬ speaker បាទ ចឹងបងប្អូនយកនឹងមកមកធ្វើតាមមកយកមកអានតាមទៅគឺបងប្អូនចាំពាក្យចាំពាក្យតាមរយៈដែលគេបង្ហាញគេ show មានតែគេបង្ហាញយើងជីពរមែនគេអានយើងស្ដាប់យើងរៀនមើលតាមនឹងទៅគឺប្រកែពាក្យអង់គ្លេសបងប្អូននិយាយរួមទៅបងប្អូនឲ្យតែបងប្អូនតាំងចិត្តរៀនណាតាំងចិត្តរៀនណាប៉ុន្តែវិធីសាស្ត្រក្នុងការរៀនអ្នកខ្លះគាត់រៀនបែបអឺតាមទំលាប់ចា អ្នកគាត់រៀនបែប smart learning ណាគឺគាត់រៀនលក្ខណៈបែបវិធីសាស្ត្រងាយៗឆ្លាតគឺរៀនតាមវិធីសាស្ត្របែបហ្នឹងគឺវិធីសាស្ត្រឆ្លាតហើយអញ្ចឹងបងប្អូនយកទៅអនុវត្តទៅបងប្អូនប៉កែដល់ពេលចំណុចទី6ណាចំណុចទី6 practice using new, new, new words in conversation practice using new words in conversation ចំណុចទី6នេះគឺមានន័យថាម៉េចអនុវត្តណាអនុវត្តប្រើប្រាស់ ពាក្យដែលថ្មីថ្មីហ្នឹងនៅក្នុងការសន្ទនាបងប្អូនរៀនជூពពាក្យមួយណាបងប្អូនរៀនជூពពាក្យមួយបងប្អូនយកពាក្យទាំងអស់ហ្នឹងគឺយកមកអនុវត្តក្នុងលក្ខណៈសន្ទនាឧទាហរណ៍ថាបងប្អូនរៀនពាក្យថា book book ប្រែថាសៀវភៅចាំបងប្អូនចេះពាក្យហ្នឹងមានន័យថាសៀវភៅប៉ុន្តែ how do we practice that word how do we make it in conversation sentences អញ្ចឹងកាលណាបងប្អូនជួបពាក្យពុម្ភហ្នឹងបងប្អូនប្រកាសជាដឹងថាពាក្យហ្នឹងមានន័យថាម៉េចហើយបងប្អូនត្រូវប្រើក្នុងលក្ខណៈយ៉ាងម៉េចអញ្ចឹងបងប្អូនត្រូវបង្កើតទៅជាប្រយោគមួយនៅក្នុងលក្ខណៈបែបសន្ទនាឧទាហរណ៍ថា Do you like that book តើអ្នកចូលចិត្តសៀវភៅហ្នឹងទេ Yes I do Where do you buy Where did you buy that book តើអ្នកបានទិញសៀវភៅហ្នឹងមកពីណា I bought that book in Battambang store ចឹងទៅចឹងបងប្អូនរៀនបកកើតទៅជាពយោគតម្រងអញ្ចឹងណាគឺមានហៅថា angle box បងប្អូនគឺ perfect ហើយងាយចងចាំទៀតមួយទៀតបងប្អូនត្រូវយល់ដឹងអំពីអីគេហៅថា word formation ណា word formation គឺមានហៅថាតម្រងនៃពាក្យដើមរបស់វាតម្រងនៃនៃពាក្យនោះវាមានតម្រងមកពីណាមានហៅថាវាអាចទៅជា verb វាអាចទៅជា adjective ណាបងប្អូនរៀនវាអាចទៅជា noun ឧទាហរណ៍ថាពាក្យអីគេ ពាក្យអឹមខ្ញុំឧទាហរណ៍ថាពាក្យអឹមអឹមអីគេបងប្អូនពាក្យ addict ណ៎ addict addiction ចឹងទៅចឹងបងប្អូនរៀនបកកាត់ប umbai ពាក្យនឹងទៅជានាមគុណនាម adjective ចឹងទៅរៀនតម្រងបែបនេះគឺបងប្អូនចាំពាក្យនឹងច្បាស់ហើយប្រើក្នុងបរិបត្តិមួយដែលត្រឹមត្រូវ Okay អញ្ចឹងប៉ណ្ណឹងចុះហើយខ្ញុំសង្ឃឹមតើបងប្អូនយល់អំពីគន្លឹះទាំង6ចំណុចសំខាន់ហើយសំខាន់បងប្អូនយកតើអនុវត្តទៅបងប្អូននឹងចាំពាក្យនឹងយ៉ាងមានប្រសិទ្ធភាពបាទ Okay bye bye ហើយជួបគ្នានៅវីដេអូក្រោយក្រោយទៀត bye bye បាទ